ខ្ញុំមិនដឹងថាខ្ញុំប្រើខ្ញុំប៉ាល់ខ្ញុំប៉ាល់អាវិរោសីឆ្មាស៊ីអីអស់ចឹងហើយស៊ីអាយឆៃតដោសាប់ចឹងអាហ្នឹងដោសាប់ចឹងសាប់នៅតែវាមានសេវាខ្លាំងសេវាហូតដល់នឹងពេញអេមប្រើដល់ខ្ញុំមិនដឹងថាខ្ញុំប្រើអំប៉ាល់អំប៉ាល់អាវិរោសីឆ្មាស៊ីអីហើយចាំទីហើយអីមានអលឹមទៀតហើយមានអលឹមខ្ញុំមិនអត់ទៀតហើយអូឃ្លៀរហើយចូលក្នុងនេះមិនដឹងថាខ្ញុំចូលក្នុងហ្នឹង ไปทอดหาเพื่อนโจ๊กน้องฮะโจ๊กละ lên tôi tức ai tôi tức là thật đấy nè lọc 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 cho một triệu vậy lọc nó cho chạm ra lọc liền